ជាមួយនឹងមុខរបរកែច្នៃផលិតផលជលផលនេះយើងមានសារៈសំខាន់ខ្លាំងនៅក្នុងទី1យើងអាចគប់គង់មួយចំណែកលើគ្រួសាររបស់យើងគប់គង់ឲ្យកូនរៀនសូត្រចេះដឹងបានហើយទី2តាក់ទងជាមួយនឹងសហគមន៍នឹងហើយយើងជួយដល់សហគមន៍អ្នកដែលអត់មានអីធ្វើអីយើងអាចចូលចងក្រងមួយគាត់ហ្នឹងដើម្បីឲ្យចូលជាសហគមន៍ជាប្រព័ន្ធមួយដើម្បីឲ្យគាត់មានការងារធ្វើហ្នឹងហើយមួយទៀតយើងនឹងប្រមូលផ្ដុំក្រុមនិស្សិតអីដើម្បី research មើលផលិតផលអីដែលយើងត្រូវការកែច្នៃអីបន្ថែមមួយទៀតអញ្ចឹងតាក់ទងមួយការកែច្នៃនេះវាមានផលប្រយោជន៍ច្រើនដល់តាំងពីនិស្សិតតាំងពីសហគមន៍តាំងពីមុខរបរដូចជាលក្ខណៈគ្រួសារអីហ្នឹងនឹងអាចគប់គង់បានច្រើនបើតាក់ទងជាមួយនឹងរណភាពដល់ថ្ងៃខាងមុខអញ្ចឹងសិប្បកម្មទាំងអស់យើងផ្ដោតពីលើគុណភាពនិងសុវត្ថិភាពជាសំខាន់ជាចម្បងហើយនឹងគុណតម្លៃពីរបស់ផលិតផលរបស់យើងបើសិនជាយើងក្តោបរបស់វាចិត្តជាប់នៅហ្នឹងកុំឲ្យវាមានការคลายបន្លំភូតកុហកអីហ្នឹងអាហ្នឹងយើងមើលទៅសក្តានុពលខ្លាំងហើយមើលអរណភាពយើងអាចយូរអង្វែងបាននៅហ្នឹងណាអញ្ចឹងយើងផ្ដោតតែពី3សំខាន់ទេគុណភាពនិងសុវត្ថិភាពជាចម្បងហ្នឹងហើយតាក់ទងជាមួយនឹងការស្មោះត្រង់មួយទៀតអញ្ចឹងតាក់ទងតែ3ហ្នឹងឲ្យបានអញ្ចឹងតាក់ទងជាមួយសិប្បកម្មកែច្នៃរបស់យើងអាចមានឈ្មោះយូរអង្វែងមកជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅដល់អ្នកកែច្នៃផលិតផលជលផលទាំងអស់ហ្នឹងហើយយើងផ្ដោតទៅលើគុណភាពនិងសុវត្ថិភាពហើយនឹងការស្មោះត្រង់ឲ្យបានច្រើននៅក្នុងហ្នឹងហើយយើងប្រកួតប្រជែងដោយមានភាពស្មោះត្រង់ពីគ្នាទៅគ្នាអញ្ចឹងដើម្បីបង្កើនទំនុកចិត្តធ្វើឲ្យផលិតផលយើងរីកកាន់តែច្រើនហ្នឹងហើយឲ្យផលិតផលខ្មែរយើងរីកកាន់តែច្រើនអញ្ចឹងយើងសប្បាយចិត្តឃើញសិប្បកម្មមួយបង្កើតផលិតផលថ្មីហ្នឹងហើយដើម្បីឲ្យចរាចរណ៍លើទីផ្សារដើម្បីកាត់បន្ថយផលិតផលនាំចូលអញ្ចឹងធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងហូបរបស់ខ្មែរហើយមានសុវត្ថិភាពនិងសុខភាពផងអញ្ចឹង